បានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចនៅសញ្ញារូបកណ្ដាលសូមអរគុណជំរាបសួរលោកអ្នកនាងអ្នកកំពុងតែស្ដាប់ការផ្សាយរបស់វិទ្យុ VOFM 105.5 ដែលផ្សាយចេញពីរាជធានីភ្នំពេញវិទ្យុផ្សាយបន្ត 102.5 FM ខេត្តព្រះសីហនុ 88 FM ខេត្តបាត់ដំបងនិងខេត្តសៀមរាបជាទីគោរពក្រៅពីនេះក៏សូមជំរាបសួរលោកអ្នកនាងអ្នកកំពុងតែស្ដាប់តាមរយៈគេហទំព័រនិងតាមរយៈ Facebook Page VOFM ផងដែរជួបគ្នាជាថ្មីជាមួយនឹងខ្ញុំប៉ាសុខេងនិងសហការីនៅក្នុងកម្មវិធីព័ត៌មានសម្រាប់ថ្ងៃសៅរ៍ទី7ខែតុលាឆ្នាំ2017ប៉ុន្តែមុននឹងយើងខ្ញុំផ្ដល់ជូនព័ត៌មានពិសាជាបឋមសូមជូនមេតិការព័ត៌មានសំខាន់សំខាន់ជាមុនសិនអាមេរិកនិងអឺរ៉ុបថាទីផ្សាររបស់ខ្លួននៅតែបើកចំហសម្រាប់កម្ពុជាចោះឈ្មោះថ្មី 1.6 លាននាក់ក៏ច្បាស់ថាអាចបានប្រហែល50ម៉ឺននាក់ប៉ុណ្ណោះការប៉ុនប៉ងរំលាយបកប្រឆាំងទទួលបានទាំងការគាំទ្រនិងការកោតទោសអគ្គនាយកពន្ធដារស្នើសាធារណជនដែលមានអចលនៈវត្ថុទៅបង់ពន្ធជាវៀងការពិន័យលោកថាក់ស៊ីនស៊ីនវត្រានឹងត្រូវចោទប្រកាន់ពីបទប្រមាថព្រះមហាក្សត្រត្បិតមិនបញ្ចេញសកម្មភាពជាដុំកំភួនតែចិនត្រៀមជាស្រេចចំពោះវិបត្តិកូរ៉េខាងជើងព័ត៌មានជាតិជាដំបូងនេះក្នុងជំនួបពិភាក្សាជាមួយរដ្ឋមន្ត្រីក្រសួងកាងារតំណាងសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបប្រចាំកម្ពុជាអះអាងថានឹងនៅតែបើកទីផ្សាររបស់ខ្លួនដល់កម្ពុជានិងបង្កើនការបញ្ជាទិញទំនិញពីកម្ពុជាកន្លងទៅអាមេរិកនិងអឺរ៉ុបធ្លាប់បានព្រមានជុំវិញស្ថានភាពនយោបាយនៅកម្ពុជាដែលការព្រមាននេះបានធ្វើឲ្យមានការលើកឡើងពីក្តីបារម្ភចំពោះការបាត់បង់ទីផ្សារនាំចេញដ៏ធំរបស់កម្ពុជាតទៅទៀតនេះសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍លម្អិតជូនដោយអឿនភារ៉ាដូចតទៅសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបនឹងបន្តបើកទីផ្សារដល់កម្ពុជានិងបង្កើនការបញ្ជាទិញទំនិញពីប្រទេសកម្ពុជានេះជាការបញ្ជាក់ពីលោក William Head អัยការរដ្ឋទូតអាមេរិកប្រចាំនៅកម្ពុជានិងលោក George Edgar អัยការរដ្ឋទូតសហភាពអឺរ៉ុបប្រចាំនៅកម្ពុជាក្នុងជំនួបជាមួយលោកអ៊ិតសំហេញរដ្ឋមន្ត្រីក្រសួងកាងារនិងម្ដោះម្ដាលវិជ្ជាជីវៈកាលពីថ្ងៃម្សិលមិញតំណាងសហគមន៍អន្តរជាតិទាំងពីរនេះក៏បានលើកឡើងពីជំហរថាខ្លួននឹងមិនភ្ជាប់កិច្ចខិតខំប្រឹងប្រែងរបស់កម្ពុជាក្នុងការគោរពលក្ខខណ្ឌការងារទៅនឹងភាពតានតឹងផ្នែកផ្សេងៗទៀតឡើយប៉ុន្តែអាមេរិកនិងអឺរ៉ុបជំរុញឲ្យកម្ពុជាបន្តប្រកាន់ភ្ជាប់នូវយន្តការត្រីភាគីការសន្តិនិសង្គមការគោរពលក្ខខណ្ឌការងារការគោរពសិទ្ធិសេរីភាពអង្គការវិជ្ជាជីវៈនិងការដោះស្រាយបញ្ហាទំនាក់ទំនងវិជ្ជាជីវៈនិងវិវាទការងារឲ្យបានលឿននិងមានតម្លាភាពគូកត់សម្គាល់ថាការបញ្ជារបស់អាមេរិកនិងសហភាពអឺរ៉ុបក្នុងការបន្តបើកចំហទីផ្សារសម្រាប់កម្ពុជានៅពេលនេះហាក់បានធ្វើឲ្យរំសាយនៅក្តីកង្វល់ដ៏ធំមួយព្រោះថាកន្លងមកអាមេរិកនិងអឺរ៉ុបធ្លាប់បានព្រមានជំវិញស្ថានភាពនយោបាយនៅកម្ពុជាដែលការព្រមាននេះគេបារម្ភថាកម្ពុជាអាចនឹងរងទណ្ឌកម្មសេដ្ឋកិច្ចពីរដ្ឋាភិបាលអាមេរិកនិងអឺរ៉ុបដែលជាដង្ហើមសេដ្ឋកិច្ចដ៏ធំរបស់កម្ពុជាវិស័យកាត់ដេរសម្លៀកបំពាក់និងស្បែកជើងត្រូវបានចាត់ទុកថាជាឧស្សាហកម្មនាំចេញដ៏ធំបំផុតរបស់ប្រទេសកម្ពុជាខណៈដែលបច្ចុប្បន្នមានរោងចក្រសហគ្រាសជាង 1,000 កំពុងប្រតិបត្តិការនិងបានផ្ដល់ឱកាសការងារដល់ពលរដ្ឋខ្មែរជាង 740,000 នាក់បាទតាមរបាយការណ៍របស់ក្រសួងពាណិជ្ជកម្មបង្ហាញថាសហរដ្ឋអាមេរិកជាទីផ្សារនាំចេញធំបំផុតទី2របស់កម្ពុជាបន្ទាប់ពីសហភាពអឺរ៉ុបផលិតផលដែលកម្ពុជានាំចេញទៅកាន់ទីផ្សារអន្តរជាតិមានដូចជាសម្លៀកបំពាក់កាត់ដេរស្បែកជើងអង្គរកៅស៊ូឡាក្នុងនោះកម្ពុជាបាននាំចេញទៅកាន់ទីផ្សារអាមេរិកមានទំហំទឹកប្រាក់សរុបប្រមាណជា 2,300 លានដុល្លារនិងនាំចេញទៅកាន់ទីផ្សារអឺរ៉ុបប្រមាណជា 2,800 លានដុល្លារអាមេរិកគណៈបកនយោបាយចំនួន3គាំទ្ររដ្ឋាភិបាលក្នុងការប្តឹងទៅកាន់តុលាការកំពូលដើម្បីស្នើសុំរំលាយគណៈបកសង្គ្រោះជាតិប៉ុន្តែផ្ទុយពីនេះសហគមន៍អន្តរជាតិធំៗបែរជាទៅថ្កោលទោសរដ្ឋាភិបាលនិងស្នើឲ្យអន្តរជាតិមិនត្រូវប្រងើយកន្តើយអបដៃឈរមើលប្រទេសកម្ពុជារអិលធ្លាក់ទៅក្នុងជ្រោះនៃរបបផ្ដាច់ការបែបនេះបាននោះទេដូច្នេះប្រទេសម្ចាស់ជំនួយនិងដៃគូពាណិជ្ជកម្មរបស់កម្ពុជាត្រូវបង្ហាញអធិបុលដើម្បីជួយអន្តរាគមន៍ក្នុងរឿងនេះនាពេលបន្តិចទៀតនេះលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍លម្អិតជូនដោយខាត់សុធីនៅក្នុងនីតិហេតុការណ៍សំខាន់ព័ត៌មានជាបន្តនេះលោកហងពុធាអ្នកនាំពាក្យកជបឲ្យដឹងថាក្នុងចំណោមអ្នកដែលត្រូវចោះឈ្មោះបោះឆ្នោតថ្មីប្រមាណ 1.6 លាននាក់ក្នុងនោះមានជាង1លាននាក់ដែលកំពុងនៅក្រៅប្រទេសហើយកជបមិនរំពឹងថាពួកគេនឹងត្រឡប់មកចោះឈ្មោះបោះឆ្នោតវិញនោះទេដូច្នេះលោកបញ្ជាក់ថាការចោះឈ្មោះថ្មីនេះអាចនឹងទទួលបានប្រមាណជា 500,000 នាក់ប៉ុណ្ណោះអឿនភារារាយការណ៍លម្អិតជូនព័ត៌មាននេះ
សហគមន៍អន្តរជាតិបង្ហាញក្តីបារម្ភចំពោះប្រជាពលរដ្ឋដែលចោះឈ្មោះបោះឆ្នោតថ្មីឆ្នាំ2017នៅមានចំនួនតិចតួចនៅឡើយ តាមរបាយការណ៍របស់កោជបអាចនឹងថារយៈពេលជាង1ខែមកនេះពលគឺរហូតដល់ថ្ងៃទី6ខែតុលាម្សិលមិញគឺចំនួនពលរដ្ឋដែលមកចោះឈ្មោះបោះឆ្នោតថ្មីមានចំនួនតែជាង30,000នាក់ប៉ុណ្ណោះខណៈដែលជាង1,300,000នាក់ទៀតនៅមិនទាន់មកចោះឈ្មោះក្នុងបញ្ជីបោះឆ្នោតថ្មីនៅឡើយទេ នៅក្នុងជំនួបជាមួយកោជបកាលពីពេលថ្មីៗនេះភិគីអន្តរជាតិរួមមានតំណាងទូតសហភាពអឺរ៉ុបនិងទូតជប៉ុនប្រចាំនៅកម្ពុជានិងការិយាល័យអភិបាលកិច្ចនិងប្រជាធិបតេយ្យរបស់អង្គការ ជាការឆ្លើយតបលោកហងពធីអ្នកនាំពាក្យកោជបលើកឡើងថាអ្នកចោះឈ្មោះនៅមានចំនួនតិចនេះដោយសារតួលេខអ្នកដែលត្រូវចោះឈ្មោះបោះឆ្នោតថ្មីឆ្នាំ2017មិនអាចធៀបជាមួយចំនួនអ្នកដែលចោះឈ្មោះកាលពីឆ្នាំ2016បានទេព្រោះលោកថាការចោះឈ្មោះកាលពីឆ្នាំទៅគឺជាការចោះឈ្មោះដើម្បីរៀបចំបញ្ជីបោះឆ្នោតថ្មីហើយចំនួនប្រជាពលរដ្ឋមានរហូតដល់ជាង9លាននាក់ប៉ុន្តែការចោះឈ្មោះនៅឆ្នាំ2017នេះមានចំនួនប្រជាពលរដ្ឋតែ1,
ដែលមានចំនួនប្រជាពលរដ្ឋមកចុះឈ្មោះបោះឆ្នោតប្រមាណជា50ម្នាក់ប៉ុណ្ណោះចំណែកឯប្រជាពលរដ្ឋជាង1លាននាក់ទៀតដែលកំពុងនៅក្រៅប្រទេសលោកអះអាងថាប្រហែលជាមិនត្រឡប់មកចុះឈ្មោះបោះឆ្នោតវិញទេ បែបនេះក្តីលោកហងពុធីបញ្ជាក់ថាកោជបបន្តជំរុញការអប់រំផ្សព្វផ្សាយនិងស្នើសុំភិគីអន្តរជាតិជួយជាថាវិការសម្រាប់ផ្សព្វផ្សាយតាមមីក្រូចល័តក្នុងឃុំសង្កាត់ដើម្បីទាក់ទាញទឹកចិត្តប្រជាពលរដ្ឋឲ្យមកចុះឈ្មោះកាន់តែច្រើនក្រៅពីនេះលោកហងពុធីបានដឹងថានៅក្នុងជំនួបពិភាក្សានោះភិគីអន្តរជាតិបានសន្យាថានឹងបន្តជួយគាំទ្រទាំងថាវិការនិងទាំងបច្ចេកទេសដល់កោជបរហូតដល់បញ្ចប់ការបោះឆ្នោតនៅឆ្នាំ2015 សូមបញ្ជាក់ថាដើម្បីមានសិទ្ធិបោះឆ្នោតក្នុងឆ្នាំ2018ប្រជាពលរដ្ឋដែលមិនទាន់មានឈ្មោះក្នុងបញ្ជីបោះឆ្នោតត្រូវតែទៅចុះឈ្មោះបោះឆ្នោតថ្មីការចុះឈ្មោះបោះឆ្នោតថ្មីនេះមានរយៈពេល70ថ្ងៃដែលនឹងត្រូវបញ្ចប់នៅថ្ងៃទី9ខែវិច្ឆិកាខាងមុខនេះចំពោះប្រជាពលរដ្ឋដែលបានចុះឈ្មោះបោះឆ្នោតរួចកាលពីឆ្នាំ2006និងមានឈ្មោះក្នុងបញ្ជីគឺមិនតម្រូវឲ្យទៅចុះឈ្មោះម្ដងទៀតឡើយដ
ពុធាជាអ្នកនាំពាក្យត្រូវបានដណ្ដើមពីក្រុម hacker យកមកគ្រប់គ្រងវិញហើយនេះបើយោងតាមលិខិតរបស់លោកសិកប៊ុនហុកប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងលិខិតលោកហងពុធាអ្នកនាំពាក្យគណៈកម្មាធិការនេះផ្ញើថ្លែងអំណរគុណលោកជាពៅប្រធាននាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យាក្រសួងមហាផ្ទៃដែលបានជួយឲ្យ Facebook Page អ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដំណើរការដោយធម្មតាឡើងវិញសូមជម្រាបថាទំព័រ Facebook អ្នកនាំពាក្យកលចបនិងគណៈនីផ្ទាល់ខ្លួនរបស់លោកហងពុធាសមាជិកនិងជាអ្នកនាំពាក្យកលចបដែលត្រូវបានជន់អនាមិក hack យកទៅប្រើប្រាស់កាលពីថ្ងៃទី16ខែកញ្ញាឆ្នាំ2017កន្លងទៅយើងងាកមកព័ត៌មានមួយទៀតយោងតាមព្រះរាជក្រឹត្យរបស់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានត្រាស់បង្គាប់ដំឡើងឋានន្តរស័ក្តិថ្នាក់នាយឧត្តមសេនីយ៍ដល់មន្ត្រីនគរបាលជាតិកម្ពុជា3រូបរួមមានឧត្តមសេនីយ៍ឯកទូចណារ៉ុតឧត្តមសេនីយ៍ឯកម៉ាក់ជីតូនិងឧត្តមសេនីយ៍ឯកហឹមយ៉ានព័ត៌មានជាតិជាចុងក្រោយនេះអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដារលោកកុងវិបុលបានស្នើដល់ប្រជាពលរដ្ឋនិងសាធារណជនទាំងអស់ដែលមានអចលនវត្ថុត្រូវតែប្រកាសនឹងបង់ពន្ធឲ្យបានទាន់ពេលវេលាជៀសវាងការយឺតយ៉ាវនិងទទួលទោសទណ្ឌជាយថាហេតុការប្រកាសស្នើនេះធ្វើឡើងក្នុងការដាក់សម្ពោធប្រើប្រាស់នៅអគារពន្ធដារសាខាក្រុងព្រះសីហនុជាផ្លូវការកាលពីថ្ងៃទី6ខែតុលាឆ្នាំ2017នេះកុងឧត្តមរាយការណ៍លម្អិតជូនព័ត៌មាននេះអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដារកម្ពុជាបានប្រកាសរំលឹកដល់ពលរដ្ឋនិងសាធារណជនទាំងអស់ដែលមានអចលនវត្ថុត្រូវតែទៅប្រកាសនឹងបង់ពន្ធជៀសវាងការដាក់ទោសផ្សេងៗលោកគង់វិបុលបានថែមថាអគ្គនាយកដ្ឋានពន្ធដារបានពន្យាពេលដល់ការបង់ពន្ធអចលនទ្រព្យរហូតដល់ថ្ងៃទី31ខែតុលាឆ្នាំ2017ក្នុងកម្មវិធីដាក់សម្ពោធដែលប្រើប្រាស់នៅអគារពន្ធដារប្រចាំក្រុងព្រះសីហនុជាផ្លូវការនេះលោកគង់វិបុលថាសមិទ្ធផលអគារនេះគឺឆ្លើយតបចំពោះការកើនឡើងនៃទំហំការងារគ្រប់គ្រងប្រមូលពន្ធក្នុងខេត្តព្រះសីហនុលោកបានរំលឹកថាប្រភពចំណូលថ្នាក់ក្រោមជាតិសំខាន់ៗដែលរាជរដ្ឋាភិបាលត្រូវតែប្រមូលរួមមានពន្ធអចលនទ្រព្យអាករលើការស្នាក់នៅអាករបំភ្លឺសាធារណៈជាដើមនៅក្នុងក្រុងព្រះសីហនុ
អភិបាលខេត្តប្រសិទ្ធនុបានលើកឡើងថាការសម្ពោធដាក់គៀប៉ុនដាប្រចាំក្រុងប្រសិទ្ធនុនេះនឹងជួយលើកមុខមាត់រដ្ឋបាលខេត្តពិសេសនឹងចូលរួមលើកកម្ពស់គុណភាពសេវាសាធារណៈឲ្យកាន់តែមានប្រសិទ្ធភាពលោកយុនមីនបន្តអះអាងថាសមត្ថផលថ្មីនេះនឹងជួយធ្វើឲ្យប្រជាពលរដ្ឋពេញចិត្តក្នុងការបំពេញជំនួយរដ្ឋផងដែរ ព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VOA FM ព័ត៌មានអន្តរជាតិ ព័ត៌មានអន្តរជាតិជាដំបូងនេះ បន្ទាប់ពីប្អូនស្រីត្រូវបានតុលាការចេញដីកាចាប់ខ្លួនជាលើកទី2ពេលនេះលោកថាក់ស៊ីនស៊ីនវត្រាត្រូវបានអគ្គប្រេតអញ្ញាប្រកាសថានឹងត្រូវចោទប្រកាន់ពីបទប្រមាថព្រះមហាក្សត្របន្ទាប់ព័ត៌មានលំអិតមិនបញ្ជាក់ឲ្យដឹងទេបញ្ភេងរាយការណ៍លំអិតជូនព័ត៌មាននេះអគ្គប្រធានរាជអាជ្ញានៃរបបយោធាថៃបាននិយាយកាលពីថ្ងៃសុក្រថាអតីតនាយករដ្ឋមន្ត្រីថៃលោកថាក់ស៊ីនស៊ីនវត្រានឹងត្រូវចោទប្រកាន់
ាងលាក់ស៊ីនវត្រាជាលើកទី2លោកថាក់ស៊ីនស៊ីនវត្រាមានប្រជាប្រិយភាពយ៉ាងខ្លាំងគ្រាលោកនៅជានាយករដ្ឋមន្ត្រីហើយលោកបានគ្របដណ្ដប់នយោបាយថៃប្រមាណជាង1ទសវត្សប៉ុន្តែនៅឆ្នាំ2006លោកត្រូវបានយោធាធ្វើរដ្ឋប្រហារទម្លាក់ចេញពីតំណែងហើយនៅឆ្នាំ2008បានភៀសខ្លួនទៅរស់នៅក្រៅប្រទេសដល់បច្ចុប្បន្នដើម្បីគេចចេញពីការជាប់ពន្ធនាគារក្រោមបទចោទថាបានប្រព្រឹត្តអំពើពុករលួយអ្នកស្រីយីងឡាក់ស៊ីនវត្រាជាប្អូនស្រីបង្កើតត្រូវបានយោធាធ្វើរដ្ឋប្រហារទម្លាក់ចេញពីតំណែងនាយករដ្ឋមន្ត្រីដូចគ្នាគឺកាលពីឆ្នាំ2014អ្នកស្រីបានជម្លៀសចេញពីប្រទេសថៃកាលពីខែសីហាឆ្នាំ2017នេះគេចពីការចោទប្រកាន់ថាធ្វើប្រហែសក្នុងការងារអ្នកស្រីត្រូវតុលាការកាត់ទោសកំបាំងមុខឲ្យជាប់ពន្ធនាគារ5ឆ្នាំងាកមកនិយាយពីលោកថាក់ស៊ីនស៊ីនវត្រាត្រូវបានព្រះរាជអាជ្ញាថៃចោទប្រកាន់ថាបានប្រមាថដល់ព្រះមហាក្សត្រដែលទ្រង់ត្រូវបានការពារដោយច្បាប់ព្រះរាជអាជ្ញាថានេះគឺជាករណីឧក្រិដ្ឋកម្មហើយយ៉ាងណាមិញព័ត៌មានលម្អិតទាក់ទងទៅនឹងការចោទប្រកាន់មិនត្រូវបានបញ្ជាក់ច្បាស់លាស់ទេសូមរំលឹកថាចាប់តាំងពីរបបយោធាចូលកាន់អំណាចក្រោយរដ្ឋប្រហារឆ្នាំ2014មានអ្នកគាំទ្រត្រកូលស៊ីនវត្រានិងមេដឹកនាំចលនាគាំទ្រជាច្រើនរូបហើយត្រូវបានរដ្ឋាភិបាលយោធាកាត់ទោសឲ្យជាប់ពន្ធនាគារដោយឡែកចំពោះអ្នកប្រមាថព្រះមហាក្សត្រក៏មានច្រើនហើយដែរដែលស្ថិតក្រោមច្បាប់ការពារព្រះមហាក្សត្រអាចដាក់ពន្ធនាគារជនល្មើសដល់15ឆ្នាំព័ត៌មានអន្តរជាតិជាបន្តនេះរដ្ឋាភិបាលអេស្ប៉ាញកាលពីថ្ងៃសុក្របានចេញមុខសុំទោសជាសាធារណៈដល់ប្រជាជនកាតាឡានដែលរងរបួសក្នុងការប៉ះទង្គិចជាមួយប៉ូលីសអំឡុងពេលពួកគេបានព្យាយាមចូលទៅបោះឆ្នោតតែត្រូវប៉ូលីសរារាំងនេះជាការសុំទោសលើកដំបូងហើយជាសញ្ញាបង្ហាញថាភាគីអេស្ប៉ាញកំពុងចង់ស្វែងរកវិធីបញ្ចប់បញ្ហាប្រជាជនកាតាឡានប្រមាណជាង2លាននាក់កាលពីថ្ងៃទី1តុលាបានទៅបោះឆ្នោតប្រជាមតិផ្តាច់តំបន់កាតាឡានចេញពីការគ្រប់គ្រងរបស់អេស្ប៉ាញលទ្ធផលបង្ហាញថាប្រមាណ 90% គាំទ្រឲ្យប្រកាសជារដ្ឋឯករាជ្យប៉ុន្តែការបោះឆ្នោតត្រូវរដ្ឋាភិបាលអេស្ប៉ាញចាត់ថាជាទង្វើខុសច្បាប់និងបានចេញបញ្ជាឲ្យប៉ូលីសរារាំងមិនឲ្យប្រជាជនទៅបោះឆ្នោតរហូតបង្កជាអំពើហិង្សាបណ្តាលឲ្យមនុស្សប្រមាណ800នាក់រងរបួសយ៉ាងណាមិញមេដឹកនាំកាតាឡានបានគំរាមនិងប្រកាសឯករាជ្យជាឯកតោភាគីស្របពេលនាយករដ្ឋមន្ត្រីអេស្ប៉ាញបដិញ្ញានឹងបញ្ឈប់ហើយបានបដិសេធរាល់ការអំពាវនាវឲ្យមានការសម្រុះសម្រួលចំនួនសូម្បីតែការអំពាវនាវពីកីឡាករបាល់ទាត់នៅក្នុងទីក្រុងបាសេឡូណានិងរៀលម៉ាឌ្រីតព័ត៌មានអន្តរជាតិជាបន្តនេះរដ្ឋាភិបាលអាមេរិកបានសម្រេចលក់ប្រព័ន្ធការពារមីស៊ីលសាទទៅឲ្យអារ៉ាប៊ីសាអូឌីតហើយកិច្ចព្រមព្រៀងទិញលក់នេះមានតម្លៃរហូតដល់15,000,000 ដុល្លារអាមេរិកការប្រកាសធ្វើឡើងមួយថ្ងៃបន្ទាប់ពីអារ៉ាប៊ីសាអូឌីតយល់ព្រមទិញប្រព័ន្ធការពារដែនអាកាសពីរុស្ស៊ីចំពោះប្រព័ន្ធការពារមីស៊ីលសាទអាចឲ្យអារ៉ាប៊ីសាអូឌីតប្រឆាំងនឹងអ៊ីរ៉ង់ក៏ដូចជាការគំរាមកំហែងក្នុងតំបន់សូមបញ្ជាក់ថាប្រព័ន្ធការពារមីស៊ីលសាទរបស់អាមេរិកបច្ចុប្បន្នបានដំឡើងនៅកូរ៉េខាងត្បូងដើម្បីការពារនឹងការគំរាមកំហែងពីការវាយប្រហាររបស់កូរ៉េខាងជើងប៉ុន្តែប្រជាជនកូរ៉េខាងត្បូងមួយចំនួនបារម្ភថាវាអាចក្លាយជាគោលដៅវាយប្រហាររបស់កូរ៉េខាងជើងហើយអាចប៉ះពាល់ដល់អាយុជីវិតប្រជាជនដែលរស់នៅជិតទីតាំងដំឡើង
ចិនក៏ប្រកាសជំទាស់នឹងការដំឡើងប្រព័ន្ធការពារមីស៊ីលនេះក្នុងប្រទេសកូរ៉េខាងត្បូងដែរដោយលើកហេតុផលថាវាអាចគំរាមកំហែងដល់តុល្យភាពសន្តិសុខក្នុងតំបន់ព័ត៌មានអន្តរជាតិជាចុងក្រោយនេះអ្នកជំនាញបានលើកឡើងពីអេរយាបទរបស់ចិនពាក់ព័ន្ធនឹងវិបត្តិកូរ៉េខាងជើងទោះបីចិនមិនបញ្ចេញសកម្មភាពគួរឲ្យកត់សម្គាល់តែពីក្រោយខ្នងចិនទំនងបានត្រៀមរួចជាស្រេចហើយខណៈវិបត្តិកូរ៉េខាងជើងកំពុងកើនឡើង ពេញផេងរីកាលំអិតជូនព័ត៌មាននេះការធានីឲ្យបាននៅសុវត្ថិភាពពីការបាញ់មីស៊ីលអាវុធនុយក្លេអែរអាវុធគីមីនិងអាវុធជីវសាស្ត្រផ្សេងៗទៀតរបស់កូរ៉េខាងជើងអាចជាបញ្ហាធំបំផុតសម្រាប់ចិនចន្លោះពេលវិបត្តិពាក់ព័ន្ធទៅនឹងប្រទេសកុម្មុយនីស្ត្បែកខាងមួយនេះកំពុងតែកើនឡើងបើទោះបីជាកន្លងមកចិននៅរក្សាភាពស្ងៀមស្ងាត់ចំពោះផែនការនេះទេតបិតថាមន្ត្រីចិនមិននិយាយស្ដី ក៏ប៉ុន្តែកងទ័ពរំដោះប្រជាជនរបស់គេទំនងបានរៀបចំផែនការដ៏ធំធេងមួយត្រៀមជើងព្រូទុកមុនរួចជាស្រេចក្នុងនោះមានទាំងជំរឹះយោធាផងនេះបន្ថែមការអះអាងពីអ្នកជំនាញសន្តិសុខក្នុងតំបន់អាស៊ីលោកឌិនឆេងលោកឆេងបានបន្ថែមថាកងទ័ពរំដោះប្រជាជនចិននិងកងកម្លាំងប៉ូលីសប៉ារ៉ាចិនក៏អាចនឹងត្រូវដាក់ពង្រាយដើម្បីជួយដោះស្រាយបញ្ហាជនភៀសខ្លួននិងភាពចលាចលនៅក្នុងប្រទេសក្នុងករណីដែលអាចកើតឡើង អ្វីដែលមិនទាន់ច្បាស់ការនៅត្រង់ថាតើស្ថិតក្នុងលក្ខខណ្ឌបែបណាចិននឹងធ្វើសកម្មភាពយោធាជាកម្លាំងកាន់កាប់នៅពេលរបបដឹកនាំរបស់លោកគីមចុងអ៊ុនត្រូវបានដួលរលំអនុញ្ញាតបានថាពួកគេប្រហែលជាធ្វើប៉ុន្តែបើតាមការសង្កេតអ្នកដែលដឹងមិននិយាយហើយអ្នកដែលនិយាយប្រហែលជាមិនដឹងនេះគឺជាសម្ដីរបស់លោកឆេង ជាមួយនឹងភាពតានតឹងរវាងអាមេរិកជាមួយកូរ៉េខាងជើងកើនឡើងខ្លាំងហើយទំនាក់ទំនងរវាងប្រទេសសម្ព័ន្ធមិត្តទាំងពីរធ្លាក់ដល់កម្រិតទាបក្នុងប្រវត្តិសាស្ត្រមានសំណួរជាច្រើនបានចោទសួរឡើងថាចិនអាចនឹងឆ្លើយតបយ៉ាងណាពេលដួលរលំរបស់មួយនេះក្រុមអ្នកជំនាញបាននិយាយថាការគ្មានឆន្ទៈរបស់ចិនក្នុងការពិភាក្សាអំពីផែនការនេះអាចជាជម្រើសយុទ្ធសាស្ត្រមួយដ៏សម្ងាត់បំផុតរបស់កងទ័ពរំដោះប្រជាជនចិន ប៉ុន្តែការគម្រាមកំហែងបង្កផលវិបាកដោយមិនដឹងមុនគឺជាវិបត្តិមួយដ៏ធំនិយាយពីទីតាំងភូមិសាស្ត្រជាតំបន់ព្រំដែនរវាងចិនកូរ៉េខាងជើងនៅតំបន់ភ្នំអាស៊ីភាគឦសានបានផ្ដល់នៅដំរុយមួយចំនួនទោះបីមានកង្វះខាតផ្លូវធ្វើចរាចរណ៍តែក្រុមវិស្វករកំពុងសាងផ្លូវហាយវ៉េចំនួន6ខ្សែឆ្ពោះទៅកាន់តំបន់ព្រំដែននៅខាងក្រៅទីក្រុងតូចមួយរបស់ចិនគឺទីក្រុងជីអានតាមបណ្ដោយទន្លេជូមិនជាច្រករបៀងមួយអាចជួយសម្រួលដល
ស្ទះខ្លាំងតើមិនសូវស្ទះណាអត់ស្ទះអីមិនតិចនៅមកកន្លែងចង់20នាទីអីពីម៉ោង ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗឬបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូវីយ៉ូអេហ្វអឹមជាដៃគូផ្តល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ
ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកអ្នកកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុ VOFM កម្មវិធីផ្សាយបន្តគឺជានីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដោយខាត់សុធីស្ដីអំពីការប៉ុនប៉ងរំលាយបកប្រឆាំងទទួលបានទាំងការគាំទ្រនិងការថ្កោលទោសបន្តមកគឺជានីតិជ្រុងមួយពីកម្ពុជាដែលរៀបចំជូនដោយគុនសម្បូស្ដីអំពីគណៈបកសង្គ្រោះជាតិអាចនឹងចុះខ្សោយក្រោយដំណាងរាជរដ្ឋចៃជើងគ្នា
Bên tổ mục tiết cư chi nịt tì bật dọc ca đài điệp chom chún đòi trì xây hạ nâng lực lăng sẽ đầy ổng pi, à đất ca mà ca rà ni rung chạc chứ rơ ca xâm đành mật tế tam rìa bọt chom riêng. Bà khá nhóm đắng, khá nhóm sai ở nhạc đắng, bà khá nhóm dùl, khá nhóm bình dùl ở nhạc dùl, khá nhóm cư vật chụp khu mai ơn trả chiết vì dô FM. Hết ca xâm khăn. គណៈបកនយោបាយចំនួន3គាំទ្ររដ្ឋាភិបាលក្នុងការប្តឹងទៅកាន់តុលាការកំពូលដើម្បីស្នើសុំរំលាយគណៈបកសង្គ្រោះជាតិប៉ុន្តែផ្ទុយពីនេះសហគមន៍អន្តរជាតិធំៗបែរជាទៅថ្កោលទោសរដ្ឋាភិបាលនិងស្នើឲ្យអន្តរជាតិមិនត្រូវប្រងើយកន្តើយអបដៃឈរមើលប្រទេសកម្ពុជារអល់ធ្លាក់ទៅក្នុងជ្រោះនៃរបបផ្ដាច់ការបែបនេះបាននោះទេ ដូច្នេះប្រទេសម្ចាស់ជំនួយនឹងដៃគូពាណិជ្ជកម្មរបស់កម្ពុជាត្រូវបង្ហាញឥទ្ធិពលដើម្បីជួយអន្តរាគមន៍ក្នុងរឿងនេះបន្តទៅនេះសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍លម្អិតជូនដោយខាត់សុធីនៅក្នុងនីតិហេតុការណ៍សំខាន់ដោយតទៅគណៈបកនយោបាយចុងក្រោយគេដែលប្រកាសជាចំហគាំទ្ររដ្ឋាភិបាលក្នុងការប៉ុនប៉ងរំលាយគណៈបកសង្គ្រោះជាតិគឺគណៈបកផ្នែករួមជាតិដែលមានលោកញឹកមន្តឆៃជាអតីតប្រធានដែលពេលនេះកំព
ទិដ្ឋភាពច្បាប់ស្ដីពីគណៈបកនយោបាយនិងច្បាប់ស្ដីពីវិសោធនកម្មគណៈបកនយោបាយមកជាសំអាងសេចក្តីថ្លែងការណ៍របស់គណៈបកខ្មែររូបរួមជាតិបញ្ជាក់ដែរថាគណៈបកជឿជាក់លើរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាពិតជាបានរាំងស្កាត់នៃការជ្រៀតជ្រែកពីសំណាក់បរទេសបានទាន់ពេលវេលាក្រោយពីគណៈបកនយោបាយចំនួន2គឺគណៈបកយុវជនកម្ពុជារបស់លោកពេជ្រស្រស់និងគណៈបកចាស់ភាសាមួយទៀតរបស់សម្ដេចក្រមព្រះនរោត្តមរណរដ្ឋគឺគណៈបកហ៊ុនស៊ិនប៉ិចបានដាក់សំណើជាផ្លូវការទៅក្រសួងមហាផ្ទៃស្នើឲ្យចាត់នីតិវិធីប្តឹងទៅតុលាការកំពូលដើម្បីស្នើសុំរំលាយគណៈបកសង្គ្រោះជាតិភ្លាមៗក្រសួងមហាផ្ទៃក៏ចាត់វិធានការយ៉ាងទាន់ចិត្តដោយនៅថ្ងៃទី6តុលាក្រសួងនេះបានចាត់មេធាវីរបស់ខ្លួនដាក់ពាក្យបណ្ដឹងចូលទៅកាន់តុលាការកំពូលដើម្បីស្នើសុំរំលាយគណៈបកសង្គ្រោះជាតិពាក្យបណ្ដឹងនោះក៏បានចូលទៅដល់តុលាការកំពូលភ្លាមៗផងដែរប៉ុន្តែអ្នកនយោបាយជើងចាស់មួយរូបនិងជាអតីតមន្ត្រីជាន់ខ្ពស់គណៈបកហ៊ុនស៊ិនប៉ិចលោកលឺឡៃស្រេងបានរិះគន់ចំពោះក្រុមអ្នកនយោបាយខាងលើដែលក្រុមអ្នកវិភាគថាជាកូនអុកនយោបាយលោកលឺឡៃស្រេងនិយាយដោយខ្លីថាប្រទេសកម្ពុជាសព្វថ្ងៃលែងមានច្បាប់ទម្លាប់ទៅហើយចំណែកសហគមន៍អន្តរជាតិជាបន្តបន្ទាប់បានប្រកាសកោលទោសរដ្ឋាភិបាលកម្ពុជាចំពោះការប៉ុនប៉ងដ៏អាក្រក់មើលនេះអង្គការលើកលែងទោសអន្តរជាតិប្រតិកម្មថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងដឹកនាំប្រទេសដោយប្រើគ្រប់មធ្យោបាយទាំងអស់ដើម្បីប្រែក្លាយទៅជាប្រទេសដែលកុំឲ្យមានការរិះគន់ទាល់តែសោះនាយកអង្គការលើកលែងទោសអន្តរជាតិប្រចាំនៅតំបន់អាស៊ីប៉ាស៊ីហ្វិកថាកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលដើម្បីរំលាយគណបក្សសង្គ្រោះជាតិនៅមុនការបោះឆ្នោតឆ្នាំ2018ខាងមុខគឺបង្ហាញយ៉ាងច្បាស់ពីទង្វើក្តោបក្តាប់អំណាចដោយឥតលាក់លៀមចំណែកនាយករងអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ប្រចាំតំបន់អាស៊ីលោក Phil Robertson បានហៅការប៉ុនប៉ងរំលាយគណៈបក្សសង្គ្រោះជាតិថាជាអំពើខុសច្បាប់ធ្ងន់ធ្ងរដែលសហគមន៍អន្តរជាតិមិនត្រូវអោបដៃមើលតទៅទៀតទេថ្លែងប្រាប់វិទ្យុអាស៊ីសេរីនៅរសៀលថ្ងៃទី6តុលាលោក Robertson ថាពេលនេះស្ថាប័នរដ្ឋទាំងមូលនៅកម្ពុជារួមទាំងប្រព័ន្ធតុលាការដែលជាស្ថាប័នសម្រាប់រកយុត្តិធម៌ជូនសង្គមបានក្លាយទៅជាឧបករណ៍នយោបាយដ៏មុតស្រួចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកថាប្រសិនបើគណៈបក្សសង្គ្រោះជាតិត្រូវបានរំលាយដោយតុលាការកំពូលដែលអាចកើតមានក្នុងពេលឆាប់ៗនេះសហគមន៍អន្តរជាតិម្ចាស់ជំនួយមិនត្រូវនៅស្ងៀមតទៅទៀតទេពួកគេត្រូវតែដាក់ទណ្ឌកម្មមកលើរដ្ឋាភិបាលរបស់លោកហ៊ុនសែនឲ្យបានធ្ងន់ធ្ងរលោក Phil Robertson បន្ថែមថាការប៉ុនប៉ងរំលាយគណៈបក្សសង្គ្រោះជាតិយ៉ាងដូចនេះគឺគណៈបក្សកាន់អំណាចរបស់លោកហ៊ុនសែនកំពុងសម្លាប់ប្រជាធិបតេយ្យដោយការប្រែក្លាយការបោះឆ្នោតជាតិឆ្នាំ2018ខាងមុខទៅជាឆាកកំ្លែងមួយចំណែកអង្គការឃ្លាំមើលពិភពលោក Global Witness ក៏បានមើលឃើញនៅគ្រោះថ្នាក់នៃការដឹកនាំប្រទេសកម្ពុជាទៅរករបបផ្ដាច់ការដែលពិភពលោកមិនអាចអត់ឱនឲ្យបានជាពិសេសចំណាត់ការចុងក្រោយដែលចង់រំលាយគណៈបក្សប្រឆាំងនេះ Global Witness បានប្រាប់អន្តរជាតិឲ្យដាក់ទណ្ឌកម្មកម្ពុជាដោយសាររដ្ឋាភិបាលលោកហ៊ុនសែនកំពុងប៉ុនប៉ងរំលាយគណៈបក្សប្រឆាំង
មន្ត្រីផ្នែកយុទ្ធនាការរបស់អង្គការឃ្លាំមើលពិភពលោកលោកស្រីអេម៉ាប៊ីណេតបានឲ្យដឹងថាក្រុមអ្នកមានអំណាចនិងមានទ្រព្យដែលជាជនពុករលួយមួយក្តាប់តូចក្នុងរយៈពេលចុងក្រោយនេះកំពុងប៉ុនប៉ងរំលាយគណបកប្រឆាំងនៅកម្ពុជាដើម្បីបន្តក្រាញអំណាចនិងរក្សាទ្រព្យសម្បត្តិដែលធ្វើឲ្យរងទុក្ខដល់ប្រជាពលរដ្ឋទូទាំងប្រទេសលោកស្រីថាសហគមន៍អន្តរជាតិមិនអាចប្រងើយកន្តើយឈរអោបដៃមើលប្រទេសកម្ពុជាដែលរអិលធ្លាក់ទៅក្នុងជ្រោះនៃរបបផ្ដាច់ការបានបែបនេះតទៅទៀតទេដូច្នេះប្រទេសម្ចាស់ជំនួយនិងដៃគូពាណិជ្ជកម្មរបស់កម្ពុជាត្រូវបង្ហាញឥទ្ធិពលរបស់ខ្លួនដើម្បីជួយអន្តរាគមន៍ក្នុងរឿងនេះអ្នកជាន់ខ្ពស់គណៈបកសង្គ្រោះជាតិចិត្តពាក់កណ្ដាលបានចាក់ចេញទៅក្រៅប្រទេសក្រោយមានការចាប់ខ្លួនលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិនិងមានការព្រមានពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពីលទ្ធភាពនៃការចាប់ខ្លួនមនុស្សបន្ថែមដែលបានរួមគំនិតក្បត់ជាតិការបន្តទៅក្រៅប្រទេសរបស់ក្រមមន្ត្រីជាន់ខ្ពស់បកប្រឆាំងនេះត្រូវបានអ្នកតាមដាននយោបាយនិងអ្នកវិភាគយល់ថាគណៈបកសង្គ្រោះជាតិអាចនឹងអស់អធិបុលឬក៏ត្រូវរំលាយចោលនាពេលអនាគតក្រោមហេតុផលណាមួយបន្តទៅទៀតនេះសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍លម្អិតដែលរៀបចំជូនដោយគួនសម្បូតនៅក្នុងនីតិជ្រុងមួយពីកម្ពុជាដូចតទៅកិត្តិកម្មថ្ងៃនេះមន្ត្រីជាន់ខ្ពស់សំខាន់របស់គណៈបកសង្គ្រោះជាតិជាង10រូបកំពុងតែស្ថិតនៅឯក្រៅប្រទេសក្រោមហេតុផលផ្សេងគ្នានៅក្នុងនោះមានដូចជាលោកអេងឆៃអៀងអនុប្រធានបកលោកយឹមសវណ្ណអ្នកនាំពាក្យបកព្រះអង្គម្ចាស់ស៊ីសវត្តធម្មីកោលោកញ៉ចម្រើនលោកស្រីជូឡុងសូមូរ៉ាលោកម៉ែនសុថាវរិនលោកអ៊ូចាន់រិទ្ធលោកហូវ៉ាន់និងលោកយ៉ែមបញ្ញរិទ្ធជាដើមចំណែកឯលោកស្រីមូសូហួរដែលជាអនុប្រធានបកបានសម្រេចចិត្តរត់ភៀសខ្លួនទៅឯក្រៅប្រទេសក្រោយដឹងតម្រុយនៃការចាប់ខ្លួនកិត្តិកម្មត្រឹមថ្ងៃនេះមិនទាន់មានប្រតិកម្មបំភ្លឺនៃការកិច្ចខ្លួនរបស់លោកស្រីមូសូហួរពីសំណាក់គណៈបកសង្គ្រោះជាតិនៅឡើយទេសម្រាប់លោកប៉ុលហុំដែលជាអនុប្រធានបកនិងលោកស៊ុនឆៃសមមិនធ្វើអត្ថាធិប្បាយចំពោះករណីនេះស្ថិតនៅក្នុងស្ថានភាពបែបនេះមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិមួយចំនួនបានចេញមុខអំពាវនាវឲ្យតំណាងរាស្ត្រក៏ដូចជាសមាជិកសភារបស់ខ្លួនទាំងអស់ដែលកំពុងតែស្នាក់នៅឯក្រៅប្រទេសឆាប់វិលត្រឡប់មកកាន់កម្ពុជាវិញការអំពាវនាវនេះពុំបានបញ្ជាក់អ្វីច្រើនទេគ្រាន់តែអះអាងថាវត្តមានរបស់ក្រុមតំណាងរាស្ត្រគឺមានសារៈសំខាន់ណាស់សម្រាប់គណៈបកសង្គ្រោះជាតិគួរក៏សង្កល់ថាក្រោយការចាប់ខ្លួនលោកកឹមសុខាគេសង្កេតឃើញថាគណៈបកសង្គ្រោះជាតិហាក់បីដូចជាមនុស្សដាច់ក្បាលឬក៏រោគផ្លូវដើមមិនឃើញស្របពេលដែលបកប្រឆាំងកំពុងតែមានបញ្ហាគណៈបកហ៊ុនស៊ីមពេចដែលដឹកនាំដោយសម្ដេចក្រមព្រះនរោត្តមរណរដ្ឋនិងគណៈបកយុវជនកម្ពុជារបស់លោកពេជ្រស្រស់ថែមទាំងបើកយុទ្ធនាការប្តឹងទៅតុលាការដើម្បីកំទេចបកប្រឆាំងឲ្យខ្ទាតចេញពីឆាកនយោបាយខ្មែរគណៈពេដែលក្រសួងមហាផ្ទៃវិញសម្រេចលុបឈ្មោះគណៈបកនយោបាយជាបន្តបន្ទាប់ចេញពីបញ្ជីឈ្មោះគណៈបកនយោបាយក្រោមរូបភាពបែបនេះត្រូវបានគេលើកជាសំណួរជាច្រើនថាតើគណៈបកសង្គ្រោះជាតិអាចនឹងរំលាយចោលមុនការបោះឆ្នោតថ្នាក់ជាតិដោយបកទូចទូចទាំងនោះដែរឬទេគណៈដែលមន្ត្រីបកប្រឆាំងមួយចំនួនហាក់ដូចជាកំពុងតែចោះចាញ់ទៅនឹងសមរភូមិហើយបន្តរត់ទៅឯក្រៅប្រទេសនិងមន្ត្រីក្នុងស្រុកបាត់មាត់មិនព្យាយាមឆ្លើយឆ្លងបើទោះបីជាលោកកឹមសុខាប្រធានគណៈបកអំពាវនាវចេញពីពន្ធនាគារថាកុំតក់ស្លុតត្រូវតែរួបរមគ្នាការពារយុត្តិធម៌ក្តីសម្រាប់គំនិតរបស់អ្នកវិភាគវិញយល់ថាបើសិនជាគណៈបកសង្គ្រោះជាតិនៅតែបន្តធ្វើដោយសពថ្ងៃយ៉ាងដូចនេះច្បាស់ណាស់បកមួយនេះអាចនឹងអស់អត្តពលនៅថ្ងៃអនាគតឬក៏អាចនឹងរំលាយចោលមុនការបោះឆ្នោតថ្នាក់ជាតិក៏ថាបានអ្នកវិភាគខ្លះថាស្ថានភាពនយោបាយនាពេលបច្ចុប្បន្នគឺមានភាពស្មុគស្មាញច្រើនប៉ុន្តែសម្រាប់រដ្ឋាភិបាលអះអាងថាករណីលោកកឹមសុខាមិនមែនជារឿងនយោបាយឡើយហើយចាត់ទុកស្ថានភាពនៅពេលនេះគឺជាការអនុវត្តច្បាប់និងប្រឆាំងសកម្មភាពបដិវត្តពណ៌ដែលអាចបង្កើតឡើងនៅកម្ពុជាបាទតាមប្រមុខរដ្ឋាភិបាលកម្ពុជាបញ្ជាក់ថារដ្ឋាភិបាលមិនអនុញ្ញាតឲ្យនរណាម្នាក់មកបំផ្លាញសន្តិភាពនៅកម្ពុជាទេហើយរដ្ឋាភិបាលក៏មិនមែនបញ្ចប់ត្រឹមការចាប់ខ្លួនម្នាក់ដែរព្រោះសកម្មភាពនេះអាចមានការរៀបចំជាលក្ខណៈប្រព័ន្ធដើម្បីបំផ្លាញប្រទេសកម្ពុជាជាការពិតណាស់ការប្រុងប្រយ័ត្នរបស់លោកនាយករដ្ឋមន្ត្រីគឺជារឿងល្អពីព្រោះថាប្រសិនបើចរណាបដិវត្តពណ៌កាត់មានមែននោះវានឹងបង្កផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរទៅដល់សន្តិសុខសណ្ដាប់ធ្នាប់និងសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាទាំងមូល
ដូច្នេះសម្រាប់គណៈបកសង្គ្រោះជាតិបើសិនជាគណៈបកនេះពិតជាមិនជាប់ពាក់ព័ន្ធដូចជាការចោទប្រកាន់មែនមន្ត្រីគណៈបកមួយនេះត្រូវតែបង្ហាញនូវសាមគ្គីភាពនៅក្នុងបកនិងព្យាយាមការតស៊ូមតិបញ្ជាក់ពីភាពស្អាតស្អំនៅក្នុងចរណាការពារសកម្មភាពមេបកខ្លួនដោយមិនខ្លាចពីការចាប់ខ្លួនដាក់ពន្ធនាគារនេះជាការលើកឡើងរបស់អ្នកវិភាគសម្រាប់អ្នកវិភាគបានលើកឡើងថាបើសិនជាគណៈបកសង្គ្រោះជាតិនៅតែបន្តយ៉ាងដូចនេះទៀតវាសនារបស់គណៈបកសង្គ្រោះជាតិអាចនឹងដូចគណៈបកហ៊ុនស៊ីមពេចឬអាចនឹងត្រូវរំលាយចោលក្រុមហេតផលណាមួយជាជាពំខានតែមិនអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុវីយូក៏ជិតឈានមកដល់ទីបញ្ចប់ហើយតែមុននឹងបញ្ចប់នាងខ្ញុំក៏សូមសង្ខេបជូននៅព័ត៌មានសំខាន់ឡើងវិញក្នុងជំនួបពិភាក្សាជាមួយរដ្ឋមន្ត្រីក្រសួងកាងារតំណាងសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបប្រចាំកម្ពុជាអះអាងថានឹងនៅតែបើកទីផ្សាររបស់ខ្លួនដល់កម្ពុជានិងបង្កើនការបញ្ជាទិញទំនិញពីកម្ពុជាកន្លងទៅអាមេរិកនិងអឺរ៉ុបធ្លាប់បានព្រមានជុំវិញស្ថានភាពនយោបាយនៅកម្ពុជាដែលការព្រមាននេះបានធ្វើឲ្យមានការលើកឡើងពីក្តីបារម្ភចំពោះការបាត់បង់ទីផ្សារនាំចេញដ៏ធំរបស់កម្ពុជាតទៅទៀតនេះសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍លម្អិតជូនដោយអឿនភារ៉ាដូចតទៅសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបនឹងបន្តបើកទីផ្សារដល់កម្ពុជានិងបង្កើនការបញ្ជាទិញទំនិញពីប្រទេសកម្ពុជានេះជាការបញ្ជាក់ពីលោក William Head អัยការរដ្ឋទូតអាមេរិកប្រចាំនៅកម្ពុជានិងលោក George Edgar អัยការរដ្ឋទូតសហភាពអឺរ៉ុបប្រចាំនៅកម្ពុជាក្នុងជំនួបជាមួយលោកអ៊ិតសំហេញរដ្ឋមន្ត្រីក្រសួងកាងារនិងបដិមណ្ឌលវិជ្ជាជីវៈកាលពីថ្ងៃម្សិលមិញតំណាងសហគមន៍អន្តរជាតិទាំងពីរនេះក៏បានលើកឡើងពីជំហរថាខ្លួននឹងមិនភ្ជាប់កិច្ចខិតខំប្រឹងប្រែងរបស់កម្ពុជាក្នុងការគោរពលក្ខខណ្ឌការងារទៅនឹងភាពតានតឹងផ្នែកផ្សេងៗទៀតឡើយប៉ុន្តែអាមេរិកនិងអឺរ៉ុបជំរុញឲ្យកម្ពុជាបន្តប្រកាន់ភ្ជាប់នូវយន្តការត្រីភាគីការសន្តិនិសង្គមការគោរពលក្ខខណ្ឌការងារការគោរពសិទ្ធិសេរីភាពអង្គការវិជ្ជាជីវៈនិងការដោះស្រាយបញ្ហាទំនាក់ទំនងវិជ្ជាជីវៈនិងវិវាទការងារឲ្យបានលឿននិងមានតម្លាភាពគូកត់សម្គាល់ថាការបញ្ជាក់របស់អាមេរិកនិងសហភាពអឺរ៉ុបក្នុងការបន្តបើកចំហទីផ្សារសម្រាប់កម្ពុជានៅពេលនេះហាក់បានធ្វើឲ្យរំសាយនូវក្តីកង្វល់ដ៏ធំមួយព្រោះថាកន្លងមកអាមេរិកនិងអឺរ៉ុបធ្លាប់បានប្រមានជំវិញស្ថានភាពនយោបាយនៅកម្ពុជាដែលការប្រមាននេះគេបារម្ភថាកម្ពុជាអាចនឹងរងទណ្ឌកម្មសេដ្ឋកិច្ចពីរដ្ឋាភិបាលអាមេរិកនិងអឺរ៉ុបដែលជាដង្ហើមសេដ្ឋកិច្ចដ៏ធំរបស់កម្ពុជាវិស័យកាត់ដេរសម្លៀកបំពាក់និងស្បែកជើងត្រូវបានចាត់ទុកថាជាឧស្សាហកម្មនាំចេញដ៏ធំបំផុតរបស់ប្រទេសកម្ពុជាខណៈដែលបច្ចុប្បន្នមានរោងចក្រសហគ្រាសជាង 1,000 កំពុងប្រតិបត្តិការនិងបានផ្តល់ឱកាសការងារដល់ពលរដ្ឋខ្មែរជាង 74,000 នាក់បើតាមរបាយការណ៍របស់ក្រសួងពាណិជ្ជកម្មបង្ហាញថាសហរដ្ឋអាមេរិកជាទីផ្សារនាំចេញធំបំផុតទី2របស់កម្ពុជាបន្ទាប់ពីសហភាពអឺរ៉ុបផលិតផលដែលកម្ពុជានាំចេញទៅកាន់ទីផ្សារអន្តរជាតិមានដូចជាសម្លៀកបំពាក់កាត់ដេរស្បែកជើងអង្ករកៅស៊ូឡាក្នុងនោះកម្ពុជាបាននាំចេញទៅកាន់ទីផ្សារអាមេរិកមានទំហំទឹកប្រាក់សរុបប្រមាណជា 2,300 លានដុល្លារនិងនាំចេញទៅកាន់ទីផ្សារអឺរ៉ុបប្រមាណជា 2,800 លានដុល្លារអាមេរិកព័ត៌មានជាបន្តនេះពេលនេះទំព័រ Facebook អ្នកនាំពាក្យកជបនិងគណនីផ្ទាល់ខ្លួនរបស់លោកហងពុទ្ធាជាអ្នកនាំពាក្យត្រូវបានដណ្ដើមពីក្រុម hacker យកមកគ្រប់គ្រងវិញហើយនេះបើយោងតាមលិខិតរបស់លោកសិកប៊ុនហុកប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងលិខិតលោកហងពុទ្ធាអ្នកនាំពាក្យគណៈកម្មាធិការនេះផ្ញើថ្លែងអំណរគុណលោកជាពៅប្រធាននាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យាក្រសួងមហាផ្ទៃដែលបានជួយឲ្យ Facebook Page អ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដំណើរការដោយធម្មតាឡើងវិញសូមជម្រាបថាទំព័រ Facebook អ្នកនាំពាក្យកជបនិងគណនីផ្ទាល់ខ្លួនរបស់លោកហងពុទ្ធាសមាជិកនិងជាអ្នកនាំពាក្យកជបដែលត្រូវបានជន់អនាមឹកហែកយកទៅប្រើប្រាស់កាលពីថ្ងៃទី16ខែកញ្ញាឆ្នាំ2017កន្លងទៅរដ្ឋាភិបាលអេស្ប៉ាញកាលពីថ្ងៃសុក្របានចេញមុខសុំទោសជាសាធារណៈដល់ប្រជាជនកាតាឡានដែលរងរបួសក្នុងការប៉ះទង្គិចជាមួយប៉ូលីសអំឡុងពេលពួកគេបានព្យាយាមចូលទៅបោះឆ្នោតតែត្រូវប៉ូលីសរារាំងនេះជាការសុំទោសលើកដំបូងហើយជាសញ្ញាបង្ហាញថាភាគីអេស្ប៉ាញកំពុងចង់ស្វែងរកវិធីបញ្ចប់បញ្ហាប្រជាជនកាតាឡានប្រមាណជាង2លាននាក់កាលពីថ្ងៃទី1តុលាបានទៅបោះឆ្នោតប្រជាមតិផ្ដាច់តំបន់កាតាឡានចេញពីការគ្រប់គ្រងរបស់អេស្ប៉ាញលទ្ធផលបង្ហាញថាប្រមាណ 90% គាំទ្រឲ្យប្រកាសជារដ្ឋឯករាជ្យប៉ុន្តែការបោះឆ្នោតត្រូវរដ្ឋាភិបាលអេស្ប៉ាញចាត់ថាជាទង្វើខុសច្បាប់និងបានចេញបញ្ជាឲ្យប៉ូលីសរារាំងមិនឲ្យប្រជាជនទៅបោះឆ្នោតរហូតបង្កជាអំពើហិង្សាបណ្ដាលឲ្យមនុស្សប្រមាណ800នាក់រងរបួសយ៉ាងណាមិញមេដឹកនាំកាតាឡានបានគំរាមនិងប្រកាសឯករាជ្យជាឯកតោភាគី
្របពេលនាយករដ្ឋមន្ត្រីអេស្ប៉ាញបដិញ្ញានឹងបញ្ឈប់ហើយបានបដិសេធរាល់ការអំពាវនាវឲ្យមានការសម្រុះសម្រួលចំនួនសូម្បីតែការអំពាវនាវពីកីឡាករបាល់ទាត់នៅក្នុងទីក្រុងបាសេឡូណានិងរៀលម៉ាឌ្រីតលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ102.5 MHz ខេត្តព្រះសីហនុ88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vofm.com ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុវិយោនៅថ្ងៃនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់លោកអ្នកតាំងពីការចាប់ផ្ដើមរហូតដល់ការបិទបញ្ចប់នាងខ្ញុំក៏សូមអភ័យទោសនៅកំហុសខុសឆ្គងទាំងអស់ដែលកើតឡើងដោយអចេតនាផងដែរសូមបញ្ជាក់ថាក្រៅពីការស្ដាប់តាមរលកធាតុអាកាសលោកអ្នកនាងក៏អាចស្វែងរកព័ត៌មានបន្ថែមនៅលើគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន www.vayofm.com ខណៈនេះវត្តមាននាងខ្ញុំប៉ាសុខេងនិងសហការីទាំងអស់នៅក្នុងកម្មវិធីព័ត៌មានសូមអរគុណនិងសូមជម្រាបលា